ម្រាបសួរសូមស្វាគមន៍កាន់ Channel YouTube របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយនឹងបង្ហាញបងប្អូនទាំងគ្នាពីរបៀបភ្ជាប់គម្រោងដូរលុយប្រចាំសប្តាហ៍របស់ Ctel យើងភ្ជាប់1ឡាយើងទិញអ៊ីនធឺណិតបានរហូតដល់ 8GB ហើយយើងលេងបានសប្តាហ៍ពេញយើងអាចធ្វើការ call ក្នុងពេលបាន60នាទីហើយយើងអាចធ្វើការផ្ញើសារក្នុងពេលបាន60សារផងដែរឥឡូវយើងចូលទៅធ្វើការអនុវត្តទាំងគ្នាពីរបៀបភ្ជាប់គម្រោងដូរលុយប្រចាំសប្តាហ៍ថ្មីរបស់ Ctel 1ឡាទិញអ៊ីនធឺណិតបាន 8GB ទាំងអស់គ្នារបៀបភ្ជាប់គឺយើងចុចទៅកាន់លេខ14 81ផ្កាយ991ផ្កាយបន្ទាប់មកយើងចុចជូននោះយើងបានភ្ជាប់គម្រោងដូរលុយថ្មីប្រចាំសប្តាហ៍របស់ Ctel ដែលជោគជ័យ1ឡាយើងទិញអ៊ីនធឺណិតបាន 8GB ហើយយើងលេងបានសប្តាហ៍ពេញហើយហើយមួយទៀតរបៀបឆែកមើលចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងគឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ12 01ត្រង់ជ្រុងតាមមកចុចជូនទៅនោះយើងនឹងឃើញចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងហើយហើយមួយទៀតរបៀបឆែកមើលលេខទូរស័ព្ទខ្លួនឯងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងហើយនឹងរបៀបឆែកមើលឈ្មោះរបស់យើងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងគឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ12 02ត្រង់ជ្រុងតាមមកចុចជូនទៅនោះយើងនឹងឃើញលេខទូរស័ព្ទខ្លួនឯងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងហើយនឹងឈ្មោះរបស់យើងនៅក្នុងប្រព័ន្ធ Ctel ហ្នឹងផងដែរហើយមួយទៀតវិញរបៀបផ្ដាច់បើសិនយើងចង់ធ្វើការផ្ដាច់គម្រោងដូរលុយប្រចាំសប្តាហ៍ថ្មីរបស់ Ctel 1ឡាននឹងវិញគឺយើងអាចធ្វើការផ្ដាច់បានដោយយើងចុចទៅកាន់លេខកាយ1200ត្រង់ជ្រុងតាមមកចុចជូននោះយើងបានផ្ដាច់គម្រោងដូរលុយថ្មីប្រចាំសប្តាហ៍របស់ Ctel 1ឡានហ្នឹងដោយជោគជ័យហើយហើយមួយទៀតរបៀប call ទៅកាន់ក្រុមហ៊ុន Ctel គឺយើងអាចធ្វើការ call តាមរយៈលេខ1204ហើយចុចជូនទៅនោះយើងបានជួបនៅសហការីរបស់ Ctel ហើយចាប់បង្ហាញពីរបៀបភ្ជាប់គម្រោងដូរលុយថ្មីរបស់ Ctel 1 ឡានយើងទិញអ៊ីនធឺណិតបាន 8GB ហើយយើងប្រើបាន7ថ្ងៃពេញគឺសូមចាប់តែនេះសូមអ្នកទាំងអស់គ្នាជួយរំចុច Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ។